សម័យឥឡូវនេះដុតទៀនលោកប្របាករៀនហើយព្រោះគេមានអាចប៉ះភ្លឺមកយំស្គាល់ឡើយភ្លឺប៉ះភ្លឺមកហើយបើអាឆាងខាងម៉ាំងនៅក្រៅនោះគាត់ថាមេឃល្ងិតភ្លឺផេតហ្មងក្នុងកត់ចុចប៉ោះភ្លឺហ្មងហើយដល់ក្តៅស្អុះចុចប៉ោះហ្មងហើយអាទឹកក្តៅយើងនោះលែងប្រើអុសដុតឥឡូវដល់ចុចប៉ោះមកសទុះពុះហ្មងណែហើយដល់ខែបងធ្លាក់មកមុខស្លេកហ្មងលោកអស់ហ្នឹងវាមិនស្លេកទេវាស្លេកយើងហ្នឹងហ្មងដល់បងធ្លាក់មកស្លេកញ៉ាំងមកអោយ10លានចាស់ឥឡូវបើញោមធ្វើទៀនព្រះវស្សាបំភ្លឺបើញោមឆ្នៃចេញពីទៀនយកមកប្រើជាអាគីវិញបានណែបានទេហ្នឹងហ្នឹងបានបើបានឆ្នៃជាងវិញណាញាតិញោមឆ្នៃមកភ្លឺដូចគ្នារៀនដូចគ្នាទីបតោហន្តចកោតោអ្នកឲ្យប្រតិបឈ្មោះថាឲ្យចកខុហើយចកខុប្រែថាម៉េចចោះភ្នែកចោះចកខុចោះភ្នែកភ្នែកនោះចឹងបើអ្នកឲ្យប្រតិបឈ្មោះថាឲ្យចក្ខុគឺភ្នែកភ្លឺចាស់ឥឡូវប្រតិបគេរាប់អីខ្លះប្រតិបគេមិនមែនរាប់តែភ្លើងទៀននៃប្រេងកាតទេណាញោមអ្នកអាប៉ោះភ្លឺហ្នឹងក៏ប្រតិបដែរណាមែនទេញោមចុះបើញោមយកតែទៀនទៅឥឡូវលេងទៀនមកដើមធំជាងក្បាលអាត្មាធំជាងក្ភ្លើអាត្មាផងហើយលោកនេនលីមកដើមហ្នឹងទៅរៀនហើយណាអ្នកកសោជួយវិភាគគ្នាអាឥឡូវលោកនេះឲ្យដើមមកលីមកដើមយករៀនដឹងបានមកយប់អត់ចេះកត់អស់ឥឡូវនោះមែនទេញ៉ែនំចឹងជួយចេញអាប៉ោះភ្លឺនេះប៉ោះភ្លឺអាហ្នឹងភ្លឺដូចគ្នាដែរមែនទេញ៉ែនំហើយរៀនបានមួយខែទៅមួយខែមែនទេញ៉ែនំណោះណាស់ញោមណោះបាទតាប់ចង់ធ្វើភាសាជួយចេញវត្តប្រាសាទនេះខ្មៅមួយខែក៏តា500អាមេរិកមានអីទៅរកណាបានខែដល់តែ30លានតាមែនទេជំនុំណា3ខែរួចចេះ30លានប្រើបានទាំងកង្ហាលទាំងទឹកក្តៅទាំងភ្លើងទាំងវត្ថុស្អីស្អីទាំងអស់តែបើទៀនទៅមកគូបានតែទៀនហ្នឹងទេណាញោមបែងអត់បានទេណាលឺហ៎ញោមយល់ហ៎ញោមណោះចឹងសរុបមកប្រើទៅត្រូវឲ្យការបូជាទៀនហ្នឹងវាបានបុណ្យហើយតែអាត្មាចង់ប្រាប់ញោមថាឲ្យឆ្នៃទៅម៉េចឲ្យវាមានប្រយោជន៍ខ្លះអាយតោដាក់ស្រាដាក់ណោនឹងទៀនអ្នកនឹងឲ្យខ្លះកខ្លះ3ខែដឹកគុណឯក្រៃលោកកណាមិនបានមកអញ្ចឹងប្រគេនអំបិលមកបាវ3ខែហ្នឹងអាចឆាន់រួចហើយអំបិលដាក់អំបិលមកបាវទៅ
អំបិលមកបាវអង្គមកបាវទឹកត្រីមកបាវវិញទឹកត្រីដាក់បាវកើតសៀងមកដងឬ3កដងអីចឹងទៅចំណាមបានទេតិគុណលៃចោះតែប៉ុណ្្នឹងទៅបានហើយកុំសម្រុកតែទៀនអាធំធំនឹងពេកណាខ្ញុំណាលើហើយខ្ញុំធំធំនឹងដាក់តែម្ដៅម្ដៅមកគូមកគូនៅវត្តទៅបានហើយឥឡូវ6 10វត្តហ្នឹងមកគូទៅហើយល្អលុយរមងនិយាយចឹងហ្មងនិយាយលុយរមងអាហ្នឹងអស់ហើយសម្រាញ់អស់លីងលុយរមងមែនទេញ៉ែយោសម្រាញ់ចេញពីទៀនសម្រាញ់ចេញពីអង្គរសម្រាញ់ចេញពីអំបិលសម្រាញ់ចេញពីសៀងសម្រាញ់ចេញពីឆៃបើសម្រាញ់ចេញពីពេញកាតសម្រាញ់ចេញពីមសុទ្ធលុយរមងហើយដល់បានលុយគេលេងបានហើយមែនទេញោមឥឡូវឧទាហរណ៍នេះឧទាហរណ៍ទៀតណាសុំទោសជាឧទាហរណ៍ឧទាហរណ៍ថាញោមយកសៀងទៅមកកដុំហើយស្រាប់ដល់លោកអត់ស្បងស្លៀកនេះឧទាហរណ៍ទេណាឆានសៀងមិនអត់ស្បងស្លៀកហាហាហ្មងនិយាយគាត់សួរហាហាហ្មងចុះបើឆាន់សៀងបើស្បងអត់ស្លៀកគិតមិនអត់ទេហោអារឿងក៏ញោមប្រគេនស្បងលោកសាតកៈប្រគេនហ្នឹងថ្ងៃហ្នឹងប្រគេនស្បងលោកចុះមានស្បងស្លៀកបើអង្គអត់ឆាន់ហាឥឡូវឧទាហរណ៍ប្រគេនស្បងក៏ប្រគេនអង្គក៏ប្រគេនសម្រាប់ថ្ងៃហ្នឹងលោកឈឺឈឺក្តៅក្រុនញាក់រៀកនោះចង់ដាច់ខ្យល់ដល់ត្រូវទៅពេទ្យគេសុំលុយអញអាត្មាមានលុយនោះបើញោមប្រគេនស្បងឲ្យអង្គឃើញទេឃើញខុសហើយញ៉ែទៅលុយរបងត្រូវទាំងអស់អាហ្នឹងសម្រាញ់ឲ្យអស់ហ្នឹងណាចង់ធ្វើឲ្យអស់ត្រឹមហ្នឹងហ្មងទៅទាំងអស់មែនទេញ៉ែទៅញ៉ែទៅយល់ឆាប់យល់ហើយខ្លីបំផុតលុយនោះហ្មងបបរណាបច្ច័យ4ផងខ្វះខាតបច្ច័យណានិមន្តប្រើប្រាស់ចោះជ័យវរៈបច្ច័យបើខ្វះស្បង់មុនតេញស្បង់បិណ្ឌបាតបច្ច័យបើខ្វះចង្ហាន់បិណ្ឌបាតមុនតេញទៅសេនាសនៈបច្ច័យបើអត់មានកតេលមានភួយមានមុងឬស្បែកជើងមុនចោះគិលានភេសជ្ជៈបច្ច័យបើរៀកពេលយប់អត់លុយទៅពេទ្យមុនចោះយកទៅអញ្ចឹងបច្ច័យទាំង4យ៉ាងនេះដូចគុណម្ចាស់ខ្វះខាតបច្ច័យណានិមន្តប្រើប្រាស់អស់គ្រប់ចំនួនបច្ច័យ10000រៀលដែលកណាបវរណាប៉ុណ្ណឹងចប់ធូហ៎ញោមធូខ្សោយធូអានេះញ៉ែញោមធូអញ្ចឹងនេះតែសម្រាប់ក្នុងសាពើទៀនទៅដែលបានផលលោកឈរទៅលើធោ3ចាំស្ដាប់ណាញ៉ែញោមអើញ៉ែញោម36នាទីឯណាជាដែរតាហាជាងតឹងអេវ៉ាន់ប្រយទី1គឺវត្ថុបរិសុទ្ធិនឹងធ្វើទានបានផលចាំស្ដាប់ណាវត្ថុបរិសុទ្ធិទី2ចេតនាបរិសុទ្ធិទី3បុគ្គលបរិសុទ្ធិ3យ៉ាងហ្នឹងបានផលខ្លាំងហ្មង
ឥឡូវនេះខ្ញុំ6 10វត្តនោះស្អីស្អីក៏មានដែរនោះមកកកោកមើលពីនេះទៅឃើញប្រាសាទនាងខ្មៅទៀតឃើញហើយភ្នំសូក៏ឃើញដែរព្រោះភ្នំសូមកតាំងព្រឹកបើខ្លាចប្រាសាទនាងខ្មៅដឹកអស់មិនដឹងមកតាំងព្រឹកគ្មានហៅលោកណាមកតាមហើយយើងប្រាសាទនាងខ្មៅចែវចែវតាមអាលឿនលឿនអាលឿនក៏អត់ហ៊ានលឿនទៀតចឹងទី1និយាយអំពីវត្ថុបរិសុទ្ធិបរិសុទ្ធដោយវត្ថុឥឡូវនិយាយវត្ថុសិនវត្ថុហ្នឹងគឺវត្ថុសម្រាប់ធ្វើជាទៀនអាហ្នឹងហៅវត្ថុណាញាតិញោមណាដូចទៀនភាសាហៅវត្ថុអញ្ចឹងវត្ថុទាំងអស់ឲ្យតែទៀនតែតែដែលបំរុងនឹងធ្វើហៅថាវត្ថុយល់ទេញាតិញោមចេះលុយវត្ថុឯងលុយវត្ថុឯងហិរញ្ញវត្ថុនោះនៅនៅតែវត្ថុមែនទេញាតិញោមហិរញ្ញវត្ថុហ៎អាហ្នឹងវត្ថុដែរតើលុយក៏ដោយវត្ថុទៀននោះក៏ដោយហៅថាវត្ថុបរិសុទ្ធិគឺវត្ថុនឹងកើតដោយចិត្តបរិសុទ្ធកើតដោយវត្ថុបរិសុទ្ធញាតិញោមដែលលើលោកអាចារ្យវេថាបានមកដោយធម៌ទេបានមកដោយធម៌កើតឡើងហើយដោយធម៌ប្រកបដោយធម៌សិទ្ធិធម៌ទាំងអញ្ចឹងឲ្យវត្ថុហ្នឹងវាកើតឡើងក៏ដោយធម៌បានមកក៏ដោយធម៌ឯមកធម៌អាហ្នឹងហៅថាវត្ថុបរិសុទ្ធិល្អណាស់អត់មានបានមកពីការលួចបានមកពីគេទេអត់មានបានមកពីការគឺបានមកដោយធម៌កើតឡើងដោយធម៌ហើយប្រកបដោយធម៌យល់ទេញាតិញោមយល់ទេយល់ទេញោមណ៎អ្នកក្រោយញោមយល់ទេញោមយល់ទេយល់ហើយអញ្ចឹងយើងអត់មានលួចគេអត់ប្លន់គេអត់ឆក់គេគឺវត្ថុនេះស្អាតស្អំណាញាតិញោមណាទី2អបរិសុទ្ធិចេតនាបរិសុទ្ធិនេះសំដៅលើចិត្តព្រោះចេតនាយើងអត់អាចនិយាយទៅបន្តទៀតបានទេព្រោះនិយាយតែប៉ុណ្្នឹងទៅព្រោះវាមានកលៈទៀតតែយើងនិយាយពីចិត្តវិញចិត្តបរិសុទ្ធវិញចិត្តបរិសុទ្ធលោកលើកឡើងនៅចិត្ត3កណៈទី1ហៅថាបព្វចិត្តបព្វចិត្តគឺចិត្តខាងដើមក្រាន់តែលើថាឥឡូវយើងនាំគ្នាស្រស់ស្រួលគ្នានៅកំពង់សោមហ្នឹងណារៀបចំពិធីធ្វើទៀននៅវស្សាដង្ហែទៅប្រគេនវត្ត6 10វត្តញោមសប្បាយចិត្តអោះខ្ញុំធ្វើដែរខ្ញុំធ្វើដែរអាចិត្តហ្នឹងគេហៅថាបព្វចិត្តខាងដើមហ្នឹងហ្មងគឺសាតតនៃចិត្តខាងដើមហ្នឹងហ្មងទោះបីវត្ថុរបស់ញោមតិចក៏ដោយมันមានអីសោះមានស្ដួចស្ដើងណាស់តែចិត្តរបស់ញោមគេហៅថាចិត្តដ៏បរិសុទ្ធជាខាងដើមជ្រះថ្លាជាខាងដើមបាទបនណាញាតិញោមញាតិញោមញាតិញោមអើយបាទបនណាចិត្តនេះចឹងសំខាន់ណាស់ចេតនាបរិសុទ្ធិគឺចិត្តដ៏បរិសុទ្ធក្រៅពីចិត្តដ៏បរិសុទ្ធនឹងមិនបានទេតើតែចិត្តដ៏បរិសុទ្ធឥឡូវបើយើងធ្វើតិចក៏ដោយច្រើនក៏ដោយដែលហើយទៅมันមានអីសោះសាតនអ្វីដែលញោមឃើញគេធ្វើ
ាហ្នឹងក៏បានបុណ្យដែរណាណាគឺចិត្តដល់បរិសុទ្ធលើអីញាតិញោមគណៈចិត្តទី2ហៅថាមញ្ញនៈចិត្តចិត្តពងធ្វើហ្នឹងលះបង់ពេលវេលាថ្ងៃនេះបើនៅផ្ទះក៏យើងអាចរកទទួលបានដែរតែលះបង់អាការរវល់របស់ញាតិញោមហ្នឹងដើម្បីមករកបុណ្យហើយពងធ្វើហ្នឹងរីករាយសប្បាយជួបប្រសង់ច្រើនវត្តធ្វើទៀននៅភាសាហើយនឹកសម័យនោះដល់អូលោកយាយវិសាខាខ្ញុំហើយកាលមុនចូលភាសាឲ្យតែគាត់ចាប់ដើមមុនចូលភាសាគាត់ធ្វើអញ្ចឹងហ៎ឥឡូវនឹងខ្ញុំនឹងធ្វើអញ្ចឹងហ៎ទោះបីមិនកើតតាន់គាត់ក៏ខ្ញុំមានអារម្មណ៍ថាកាលនោះអរិយសាវកទាំងឡាយលោកតែងតែធ្វើអញ្ចឹងដែរមុនចូលភាសាណាឃើញទេអាចិត្តនឹងវារីករាយបានថ្វាយបង្គំព្រះបានសមាទានសិលបានស្ដាប់ព្រះបរិត្តសូត្រឥឡូវមកស្ដាប់ធម៌ទេសនាទៀតអញ្ចឹងគេហៅថាមញ្ញនៈចិត្តហ្នឹងចិត្តបរិសុទ្ធទៀតណាញាតិញោមញាតិញោមចិត្តហ្នឹងចិត្តបរិសុទ្ធទៀតណាចិត្តហ្នឹងណាគឺពេលកំពុងតែធ្វើមិនត្រូវប៉ះទង្គិចអ្វីឡើយណាញោមណាអញ្ចឹងបានថាពេលខ្លះក្នុងរោងបុណ្យមានបញ្ហាប៉ះពាកប៉ះសម្ដីអអន់សពន់ចិត្តអីកុំអីក្វាត់ចោលទៅណាញោមណាកុំអីមកក៏រីករាយទៅត្រឡប់ទៅផ្ទះវិញឲ្យញឹមនៅក្នុងចិត្តហ្នឹងកុំមកញឹមនៅក្រៅគេថាយើងឈួតណាញោមមកញឹមក្នុងចិត្តតែចេញពីនេះទៅឲ្យញឹមរហូតដល់ផ្ទះកូនកវីក្បាលហើយអញម៉ែអញមិនដឹងហើយឯងមកពីណាអញមកពីចលាច្រតៀនឡាចោលទៀនភូមិថ្មីនេះចាំមិនម៉ែញឹមរហូតកុំចេះលោកកាកដាប្រាប់ឲ្យញឹមអ្នកបកកនលោកកាកដានឹងទៀតឲ្យឲ្យញឹមក្នុងចិត្តមិនមែនឲ្យឲ្យញឹមខាងក្រៅទេញឹមរីករាយក្នុងចិត្តញាតិញោមណាតែញឹមគ្រប់ហើយអញ្ចឹងឲ្យញឹមសាតក្នុងចិត្តគេហៅថាមញ្ញចនៈចិត្តដែលចិត្តបានធ្វើហើយណាញាតិញោមចិត្តទី3គេហៅថាអបរាបរៈចិត្តណាចិត្តដែលធ្វើបំពេញបុណ្យរួចនៅពេលដែលប្រគេនវត្តគ្រប់16វត្តរួចហើយហើយអាត្មាប្រាប់ញោមចេះប្រគេនហើយហើយហើយកុំនៅបារម្ភតែលោកអត់ដុតទៀនអញទៅណោះសង្ស័យទៀនឯងអញ្ចឹងសង្ស័យលោកមិនដុតទេគេដុតមិនដុតរឿងគេទេប្រគេនហើយអីតើតែលោកអត់ឆាន់អង្គអីទៅណោះតែលោកអត់ស្លៀកសំពត់ងូតយើងទៅរបស់យើងមិនសូវស្អាតកុំបាច់ខ្វល់ចឹងបានតែខែជុំក៏ដោយខែចូលឆ្នាំក៏ដោយខែហ្នឹងខែចង្ហាន់ច្រើនណាដល់ទៅពេលយកមកប្រគេនលោកលោកគង់នៅនេះចង្ហាន់នេះក្បែរលោកអាចារ្យហួងហើយលោកគង់នៅនេះហើយញោមគិតមើលលោកដល់អត់ដល់លោកអត់ដល់នៅទាំងអស់ដល់ញោមអឺចានស្រាក់ញោមមកវិញងប់នៅទាំងអស់លោកអត់មានឆាន់មួយម៉ាត់សង្ស័យអត់បានបុណ្យទេអញអញ្ចឹងស្រួលកើតចិត្តមួយទៀតសង្ស័យវត្តនេះគេមានហើយបានគេមិនឆាន់អញស្បត់ហើយបើមកវត្តដឹងទៀតហោហៀហើយទៅវត្តអ្នកក្រអ្នកក្រវិញហើយទៅចំខែភ្ជុំនេះវត្តណាក្រខែភ្ជុំ
មែនទេញាតិញោមអញ្ចឹងអាចង្ហាន់ដែលប្រគេនឲ្យលោកឆាន់ឬលោកមិនឆាន់អត់តកតោមួយញោមបានបុណ្យឬមិនបានបុណ្យទេមិនមែនលោកឆាន់មកគឺឲ្យបានបុណ្យដល់យើងមួយម៉ាត់ដែរណាចុះបើចង្ហាន់នឹងចំលោករៀកមិនញោមរៀកដែរដែរអត់អត់តកតោរឿងហ្នឹងទេប្រគេនឲ្យគេហៅតែលះដោយចេតនាបាត់ហើយមែនទេញាតិញោមលះដោយរីករាយអញ្ចឹងទៀននេះជាទៀនរបស់ញាតិញោមហើយបុណ្យនេះជាបុណ្យរបស់ញាតិញោមហើយមែនទេញាតិញោមសម័យព្រះមានរឿងចេះណាញោមនាងម្នាក់នោះដើរស្វែងរកវត្ថុដើម្បីយកទៅបំពេញទៀននោះស្រាប់ដល់ពេលធ្វើទៀនវាចាំឲ្យយើងអ្នកក្រអាគេមហាសេដ្ឋីគេព្រះមហាក្សត្រគេធ្វើនោះឯនាងវាមានវត្ថុទៀនយ៉ាងតិចតួចបំផុតដើរស៊ីឈ្នួលគេតម្រង់បាននឹងមកស្រាប់ដល់ពេលមហាសេដ្ឋីហើយនឹងព្រះរាជាគេបូជាទៀនប្រសង់សាតរីករាយពួកអ្នកធ្វើអ្នកមាននឹងគេរីករាយស្រាប់ដល់ទៀនគាត់វាតិចតួចគាត់គិតថាលោកបែបមិនឆាន់ទេអញបែបមិនបានប៉ុនទេឃើញទេញោមគណៈចិត្តហ្នឹងដល់ព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងរឿងហ្នឹងវត្ថុណាដែលលះឲ្យវត្ថុនោះប្រព្រឹត្តជាបុណ្យឲ្យដោយចិត្តបរិសុទ្ធមិនសំខាន់ប្រើឬមិនប្រើទេឮហ៎ញោមចឹងចង្ហាន់ញោមយកមកប្រគេនលោកបើលោកអត់ឆាន់ក៏អត់តកតងអីដែរអីលោកតាហ្នឹងនិយាយលោកតាដែរណាលោកប្រាប់ណាលោកនេនចោះអនុមសភាហ៎ចោះនេះមសភាទេបាទហ៎ចោះអនុមសភាទេមកហើយតម្រងចោះអស់ចង់100ចាននោះមិនដាច់ពោះលោកបែកពោះខ្ទេចដែរចោះចានហ៎ដាក់បានមកស្លាប្រៀហ៎ឆាន់នោះទេឲ្យគេអស់ចិត្តហើយញោមប្រគេនោះមិនអស់ចិត្តអារឿងអត់ឃើញស្លាប្រៀចោះនឹងមែនតែបើមកខុសខែភ្ជុំអាត្មាធានីអស់គ្មានសល់មកខុសខែចូលឆ្នាំធានាហើយក៏មកចាំថ្ងៃសិលមកខុសវិសិលក៏ធានាទៀតព្រោះចាំថ្ងៃសិលខ្លះលោក4អង្គមកវត្តញោមយកមកច្រើនណាស់ណាញោមតែអាត្មាធានាបើប្រាសាទនេះមកខែជុំក៏ដោយខែចូលឆ្នាំក៏ដោយគ្មានសល់លើគ្នាព្រោះពេលខ្លះមនុស្សមកអត់បានប្រហែលលោកនៅវត្តមកណាតើធ្វើចង្ហាន់ថែមទៀតណាញោមប៉ុន្តែក៏មានអារម្មណ៍ថាលោកអត់បានឆាន់អត់បានបុណ្យលើហ៎ញោមអញ្ចឹងឥឡូវទាំងអស់ហ្នឹងប្រគេនលោកទៅហើយដើរសាអញ្ចឹងសេចក្តីត្រេះរិះរកនៅពេលណាខ្ញុំបានទៀនវោជាសាធាខ្ញុំមានអូធននឹងនោះហើយលោកយាយវិសាខាគាត់ប្រគេនឲ្យមានតន់គេប្រើប្រាស់វត្តនឹងប្រើប្រាស់អស់ហើយណាតែគាត់សប្បាយចិត្តនៅការដែលលះបង់របស់គាត់ហើយយល់ទេញាតិខ្ញុំយល់ទេសប្បាយចិត្តរីករាយដើរពោលអញ្ចឹងខ្ញុំសប្បាយចិត្តណាស់បានធ្វើហើយឃើញទេរបស់ដែលបានធ្វើហើយប្រព្រឹត្តទៅជាបុណ្យបាត់ទៅហើយមែនទេញាតិញោមអញ្ចឹងក៏មានអារម្មណ៍ថាទៀនអញនឹងលោកដុតអត់ទេសង្ស័យលោកយកលក់ឲ្យណាទៀតឯងយ៉ាងម៉េចទេទៀនច្រើនពេកយកបាយលក់បាត់ទៀតណាមិនតែសាយគូ150គូ150លក់ដល់100ក៏ដាច់អីវេអស់ហើយនៅខ្សប់ខ្សប់តែឯងហ្នឹងទេចាប់ដល់ខែភ្ជុំទៅវត្តដាក់អឺតមើលទៀនអត់មែនអញថាអត់ឃើញបុតអត់ឃើញមែន
ពោះមិនបានមិនបានដឹងសរសេរជាប់ក្នុងនៅអាជើងពៀនអាជើងតម្រោទៀនហ្នឹងលោកយាយស៊ីសវណ្ណចន្ទរាទៀនមកគូស៊ីសវណ្ណចន្ទរាដាក់ភ្នំចសូស្រាប់ដល់ខែភ្ជុំទៅត្មងយាយស៊ីសវណ្ណចន្ទរាហ្នឹងដល់ទៅដល់ដើមមើលពហិយក៏អត់ក៏អត់ឃើញស៊ីសវណ្ណចន្ទរាផងឃើញឯណាសាក់សោសែងកំហែងអាគីឯណេះឯងអត់ឃើញឈ្មោះផងនោះសង្ស័យលោកដាក់នៅសាលាឆាត់ហ្នឹងទៅដល់សាលាឆាន់ទៀតងាប់សាលាឆាន់អត់ឃើញផងឃើញឯណានេះសុកស្រីមុំវិញណាសង្ស័យនៅមុខអាកន្លែងផ្លូវចុះអាតាំងហាលដែកសង្ស័យនៅហ្នឹងតើតដល់គឺអាចារ្យពោចអញមែនអញផងទាំងស៊ីសវណ្ណចន្ទរាអត់ឃើញបានអញសង្ស័យលោកគ្រូភ្នំសូលក់ទៀនអញបាត់ហើយណាប្រកេនតាំងថ្ងៃហ្នឹងតាំងថ្ងៃហ្នឹងប្រកេនហើយថ្ងៃហ្នឹងអេតតតប្រជុំរោទៀនឃើញឬមិនធូងអញឈប់ហើយខ្ញុំមិនសូអញឈប់ហើយអត់ដាក់ទៀនអញទេអញឈប់ហើយចាញ់ឆាតញៀនខ្មៅទេចាំចាំប្រសាទញៀនខ្មៅមានដុតណាអាត្មានេះណាកាត់កង់កង់ចាក់កាត់កងកងភ្លាមួយសាច់គោហើយចុះអត់មានអីឆានសតានមិនកាត់កងកងអញ្ចឹងអារឿងប្រកេនហើយអត់មានអីត្រូវជាប់ជំពាក់ជាមួយឈ្មោះនឹងទៀតទេនឹងទៀននឹងទៀតទេលើហ្អេញាតញោមញាតញោមដែរលើពាក្យមួយថាធ្វើទីកំឡុងទ្របលើហោះមិនគប់ទ្របតែខ្លួនមានតំអាយក្រោយនាំធនធានវាអត់បានផលដែរលើហ្នឹងហ្នឹងដល់ស្ដាយអត់បានចំណាយឲ្យធ្វើឲ្យនៅតែសំណោះដឹងប្រើអត់ដឹងបានប្រើអត់អត់ស្ដាយប៉ុន្តែនឹកឃើញថាបើលោកប្រើល្អប៉ុន្តែដឹងប្រើអត់ដឹងប្រើអត់ដូចញោមយកប្រកេតស្បែកជើងអាត្មាអញ្ចឹងដូចគុណទៅប្រាំងអត់ពាក់បែកជើងកណាទៅផងអូអញ្ចឹងប្រកេតឲ្យទៅពាក់ទៅប្រាំងស្មើប្រកេតមិនពាក់នៅស្រុកខ្មែរនិយាយចឹងបែបលឺលឺលឺកណ្ដាតដល់ប្រាំងប្រហោះមកប៉ោះមកជើងនេះគាត់ថាតិចគុណអត់ឃើញពាក់ស្បែកជើងអងបាទអាត្មាថានៅវត្តប្រែ5គូទៀតយកមកអត់អស់ទេញោមយកតែមួយគូនោះព្រោះគីឡូក៏ឲ្យតែជាង20គីឡូចឹងប្រកេនឲ្យតែថ្ងៃក្រោយគេគង់ក៏ប្រើទេកំភៃមែនទេញោមតែកំភៃចឹងទៀនដែលធ្វើឲ្យអស់ហឡៃណាញាតិញោមណាអញ្ចឹងចេតនាបរិសុទ្ធិចិត្តស្លាស់បរិសុទ្ធទី3បុគ្គលៈបរិសុទ្ធិបុគ្គលស្អាតស្អំនឹងតើស្អាតស្អំដែរណាតដឹកគីអកក៏ស្អាតស្អំញាតិញោមក៏ស្អាតស្អំចិត្តបដឹកគីអកលោកស្អាតស្អំយ៉ាងម៉េចលោកកំពុងតែបោះបរិបត្តិដើម្បីឲ្យសឹកទៅឲ្យរិចទៅនៅលោភៈតោសៈនិងមោហៈអាហ្នឹងហៅថាបរិសុទ្ធិបដគិកៈឯចំណែកញោមអ្នកធ្វើក៏ចឹងដែរកំពុងតែព្យាយាមធ្វើឲ្យស្រាស្ដើងទៅស្ដើងទៅនៃអកុសលទាំងឡាយដែលកំពុងតែរិចដោះដាធ្វើឲ្យវាសឹកទៅរិចរិលទៅរិចរិលទៅនៅអំពើជាអកុសលទាំងឡាយឃើញទេញាតិញោម
ចុះបើយើងមិនព្រមឲ្យវារិចរិលទៅទេកាន់តែខ្លាំងឡើងខ្លាំងឡើងអាហ្នឹងបុគ្គលៈបរិសុទ្ធិវាអត់ទទួលបានជោគជ័យទេណាញាតិញោមញាតិញោមអើយយល់ទេញោមណាអញ្ចឹងញោមឥឡូវកំពុងតែបដិបត្តិដើម្បីឲ្យវាអស់ទៅនៅអកុសលទាំងឡាយណាញាតិញោមណាមិនត្រូវឲ្យអកុសលទាំងឡាយវាមានឱកាសដើម្បីយកឈ្នះយើងវិញបានទេទោះបីទៀនអីសិលអីភាវនីអីខំធ្វើដើម្បីឲ្យកុសលកើតឡើងឲ្យអកុសលធ្លាក់ចុះមិនត្រូវឲ្យកុសលធ្លាក់ចុះឲ្យអកុសលកើតឡើងទៀតទេណាញោមណាស្អាតកាយស្អាតវាចាហើយនឹងស្អាតចិត្តនេះហើយគឺជាបុគ្គលៈបរិសុទ្ធិធ្វើខ្លួនឯងឲ្យស្អាតឲ្យបរិសុទ្ធឲ្យជ្រះថ្លាណាញាតិញោមណាសរុបមកវិញ3យ៉ាងនេះគឺជាចំណុចដែលធ្វើទៀនទៅបានផលច្រើនបានផលច្រើនគឺវត្ថុបរិសុទ្ធិ1ចេតនាបរិសុទ្ធិ2ហើយនិងបុគ្គលៈបរិសុទ្ធិ3ទាំង3នេះបូកបញ្ចូលគ្នាទៀនព្រះវស្សារបស់ញាតិញោមនឹងបានបុណ្យច្រើនហើយសូមអនុមោទនាចាប់ហើយបណ្ដឹងចុះយប់ហើយហើយលើថាអេវាំងមានអ្នកសុំថតរូបទៀតអញ្ចឹងរូបអេវាំងប៉ុណ្ណឹងចុះញោមណាការសំដែងធម្មទេសនាមានចំណុចខ្លះមិនសំរុំខុសឆ្គងយ៉ាងណាសូមពុទ្ធបរិស័ទមេត្តាខន្តីអភ័យទោសដោយក្រយានុគ្រោះសូមប្រគេនជូនបុណ្យប្រគុណម្ចាស់ពុទ្ធបរិស័ទទាំងអស់បានសុខចម្រើនគ្រប់ព្រះអង្គគ្រប់គ្នាសូមអនុមោទនាអយ៉ាងសង្កបេអ្នកសម្បត្តាធរទេសនាសំការវលានឹងចាប់តែប៉ុណ្ណេះឯងអេវ៉ាំង